បាទគោរពជម្រាបសួរទៅកាន់ពុកម៉ាងបងប្អូនអរគ្នាស្វាគមន៍មកកាន់ជាមួយនឹងឃ្លីបវីដេអូថ្មីបាទវីដេអូនេះគឺខ្ញុំមានដំណឹងផ្លូវការមួយចង់ចែករំលែកទៅកាន់ពុកម៉ាងបងប្អូនអរគ្នាពាក់ព័ន្ធជាមួយនឹង Honda Trim កាលាំង 125cc សេរីឆ្នាំ2025របស់យើងនឹងត្រៀមចេញនៅក្នុងខែ9នេះពេលខាងមុខនេះហើយពុកម៉ាងបងប្អូនអរគ្នាហើយដំណឹងថ្មីហ្នឹងគឺពុកម៉ាងបងប្អូនអរគ្នាដឹងហើយប្រកាសជាញាក់សាច់ខ្លាំងមែនទែនហើយដំណឹងនេះគឺពិតប្រាកដ 100% ពុកម៉ាងបងប្អូនអរគ្នាខ្ញុំអត់ចេះផ្សាយព័ត៌មានមិនពិតទេហើយអ្នកដែលគាត់ខមមិនថាខ្ញុំបោកខ្ញុំអីនេះគឺអត់មានបានបោកលុយពួកគាត់បានមកកាក់ម៉ាស៊ីនមួយរៀលទេពុកម៉ាងបងប្អូនអរគ្នាបាទគឺខ្ញុំយកតែព័ត៌មានពិតមកផ្សាយជូនពួកគាត់តែប៉ុណ្ណោះហើយវីដេអូមុនគឺខ្ញុំនិយាយពាក់ព័ន្ធជាមួយនឹងចំណុចកែប្រែសម្រាប់ model 2025គឺមានអ្នកទស្សនាច្រើនមែនទែនពុកម៉ែបងប្អូននេះត្រឹមតែ4ថ្ងៃទេរហូតដល់ 20k view វិញនោះគឺអរគុណពុកម៉ែបងប្អូនខ្លាំងមែនទែនហើយពុកម៉ែបងប្អូននេះទស្សនាវីដេអូនេះកុំភ្លេចធ្វើការចុច like ក៏ដូចជា click subscribe ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានជាមួយនឹងវីដេអូថ្មីៗជារៀងរាល់ថ្ងៃហើយចំពោះដំណឹងគឺខ្ញុំនឹងនិយាយនៅចុងវីដេអូហើយឥឡូវខ្ញុំសូមអាន comment ពួកគាត់សិនហើយដំណឹងបើសិនជាម៉ែបងប្អូនគ្នាចង់ដឹងអាចតាមដានស្ដាប់តាំងពីនាទីនេះទៅរហូតដល់នាទីចុងក្រោយព្រោះដំណឹងនេះគឺផ្លូវការ 100% តែម្ដងហើយខ្ញុំមានសំអាងឬជាផោះតាំងប្រាប់ពួកម៉ែបងប្អូនគ្នាផងដែរបាទបងប្រុសម្នាក់នេះគឺគាត់ comment ថាខ្ញុំចង់ឲ្យប្រើ Benz Sang វិញបាទជាការពិតគឺ 100% គឺមិនអាចត្រឡប់ទៅ Benz Sang វិញទេពួកម៉ែបងប្អូនគ្នាដោយសារតែក្រុមហ៊ុនបានចុះជាមួយនៅក្រសួងបរិស្ថានអញ្ចឹងការប្រើ Benz Sang គឺវាភាយឧស្ម័នជាតិពុលទៅក្នុងបរិស្ថានខ្លាំងអញ្ចឹងបើយើងប្រើបិចសាំងគឺវាកាត់បន្ថយជាតិពុលទៅក្នុងបរិស្ថានអញ្ចឹងហើយបានគេប្រើប្រាស់ជាមួយនៅប្រព័ន្ធបិចសាំងវិញបាទគឺយើងមានឈ្មោះថា PGMF ស្អាតណាពុកម៉ែបងប្អូនគ្នាអញ្ចឹងខ្ញុំសូមឆ្លើយអ្នកដែលគាត់នៅតែមានទស្សនៈនិយមចង់ប្រើប្រាស់ជាមួយនៅប្រព័ន្ធ Benz Sang គឺ 100% មិនអាចត្រឡប់ទៅ Benz Sang វិញបានទេបាទហើយក្រុមហ៊ុនគឺមានគោលការណ៍2023 2024/2025គឺ3ឆ្នាំហ្នឹងគឺក្រុមហ៊ុនផ្លាស់ប្ដូរបើបិចសាំងហ្នឹងគឺសាកចិត្តប្រជាពលរដ្ឋរបស់យើងហើយចាំ2026ចាំមើលថាវាមានបែនសាំងឬអត់យើងចាំតាមដានបន្តទៀតប៉ុន្តែក៏3ឆ្នាំហ្នឹងគឺលិខិតនៅក្នុងក្រដាស់ហ្នឹងគឺគេចេញមក3ឆ្នាំហ្នឹងសិនប្រើបិចសាំងបាទគឺដើម្បីស្ទាបស្ទង់ចិត្តរបស់អ្នកប្រើប្រាស់ណាពុកម៉ែបងប្អូនគ្នាបាទបងប្រុសម្នាក់នេះគាត់ក៏មិនថាខ្ញុំថា2024សម្លេងស្រាលមកពីសម្ាំងទីដឹងប្រូខ្ញុំជិះ2024ដែរហើយមើលទៅស្អាតជាង2023បាទជាការពិតណាស់សម្រាប់ខ្ញុំគឺ2024ស្អាតដោយសារតែវាមានតែមនៅខាងមុខហើយក្បាំងរបស់វាអត់សូវចេញមកចង្ហាងចង្ហាងពីទេហើយ2023ក្បាំងវាលាតពេកទៅមើលទៅអត់សូវស្អាតហើយចំពោះសម្លេងវិញវាពាក់ព័ន្ធជាមួយនឹងពងសម្ាំងត្រូវហើយដោយសារតែ2023វាចេញមកដំបូងពេកបងប្អូនរបស់យើងគឺអត់សូវចាប់អារម្មណ៍ទេដោយសារតែលក្ខណៈថាបែនបែនដល់មកភើបិចសាំងដូចថាបងប្អូនយើងចាប់អត់ទាន់ណាពុកម៉ែបងប្អូននេះផ្លាស់ប្ដូរលឿនពេកដល់2024គឺគេស្រួលកាន់តែល្អហើយជាមើល2025រឹតតែល្អជាងនឹងទៀតពុកម៉ែបងប្អូនអរគ្នាគឺក្រុមហ៊ុនគឺចាប់ផ្ដើមធ្វើតម្រូវតាមចិត្តរបស់អតិថិជនចង់បានអីគឺក្រុមហ៊ុនធ្វើបែបហ្នឹងបាទមួយទៀតគឺគាត់ comment ថានឹងហើយបងនិយាយត្រូវបើដាក់កម្មផ្ទះយើងជីះមិនបានឆ្ងាយទេជីះបានចិត្តចិត្តហើយងាយធ្លាយទៀតខ្ញុំគ្រប់តរពាក្យសម្ដីបងបាទអញ្ចឹងនៅវីដេអូមុនគឺខ្ញុំនិយាយថាបងប្អូនរបស់យើងគាត់ចង់ប្រើកម្មផ្ទះហើយជាយូរទៅខ្ញុំសង្កេតមើលវាមិនទូទៅ 100% តែគាត់ថាដឹងខ្លះខ្លះអញ្ចឹងណាពុកម៉ែបងប្អូនអ្នកគ្នាដឹងថាកម្មផ្ទះជីះអត់បានផ្លូវឆ្ងាយទេជីមិនស្រួលមិនស្រួលអាចនឹងធ្លាយវាសាកង់វាទូចពេកក្នុងកម្មវាកម្មផ្ទះទៀតចឹងណាពុកម៉ែបងប្អូនអ្នកគ្នាបាទអាហ្នឹងគឺចំណុចហ្នឹងអ្នកតែគាត់ថាมันល្អគឺច្រើនបាទមួយទៀតគាត់ថាខ្ញុំជិះ024ពេលដំបូងរៀងស្ពឹកលេខ2តែល្អត្រង់ថាលេខ1លេខ3លេខ4ល្អស្ទុះខ្ញុំចូលចិត្តបាទនេះគឺខមមិនរបស់ពួកគាត់ចូលចិត្តជាមួយនឹងហុងដាត្រីម2024បាទពុកម៉ែបងប្អូនអ្នកគ្នាបាទcomment មួយទៀតអ្នកចង់បានបែនប្រហែលមិនដែលមើលព័ត៌មានទេមើលទៅបើគេដូរប្រើបែនបានគេដូរយូរហើយគ្មានអ្នកលក់ណាចង់លក់ខាតទេដោយសារបរិបទសង្គមបាទនេះគាត់ comment ត្រូវដូចខ្ញុំនិយាយអញ្ចឹងពួកម៉ែបងប្អូនគ្នាគឺគេមិនអាចត្រឡប់ទៅប្រើបែនបានទេហើយអ្នកលក់កាល2023គឺលក់អត់ដាច់ទេពួកម៉ែបងប្អូននេះម៉ូតូលក់អត់ដាច់ទេអញ្ចឹងបានបើគេចង់លក់ដាច់គេដូរទៅវិញបានហើយបើតែគេអត់ដូរទេតែគេផ្លាស់ប្ដូរហើយគឺគេទៅមុខហ្នឹងលក្ខណៈថាគេដើរទៅមុខហ្នឹងគឺគេទៅមុខហើយគេបកក្រោយទេពុកម៉ែបងប្អូនអ្នកគ្នាបាទហើយមានខមមិនច្រើននៅគាត់ខមមិនណាពុកម៉ែបងប្អូននេះក្នុងខមមិនរបស់ខ្ញុំវាជាង78ខមមិនច្រើនដែរបើអានមកយប់ហ្នឹងអត់អស់ទេបាទហើយឥឡូវយើងនិយាយទៅលើ
ដំណឹងថ្មីដែលពួកគាត់ចង់ដឹងណាពុកម៉ែបងប្អូនគ្នាដំណឹងថ្មីពាក់ព័ន្ធជាមួយនឹង Honda Trim បាទសេរីឆ្នាំ2025សម្រាប់ឆ្នាំនេះបាទសម្រាប់ឆ្នាំ2025 Trim នៅចេញនៅក្នុងខែ9ខាងមុខនេះគឺបាទគឺពណ៌ក្រហមទៅបានផ្លាស់ប្ដូរទៅជាពណ៌ក្រហមគ្រឿងពុកម៉ែបងប្អូនគ្នាបាទម៉ូតូ Honda Trim ឆ្នាំ2025ផ្លាស់ប្ដូរពណ៌ពីក្រហមទៅក្រហមគ្រឿមពុកម៉ែបងប្អូនគ្នាក្រហមគ្រឿមនឹងពុកម៉ែបងប្អូនអាចមើលទៅលើ Honda Click 160បាទសេរីឆ្នាំ2024ដែលចេញនៅក្នុងប្រទេសកម្ពុជារបស់យើងគឺកម្មក្នុងកម្មពណ៌ទឹកមាសណាពុកម៉ែបងប្អូននេះមើលទៅគឺពណ៌វាគឺក្រហមគ្រឿមបែបហ្នឹងគឺគេលែងចេញពណ៌លោងទៀតហើយគឺគេចេញពណ៌គ្រឿមម្ដងហើយចំពោះអ្នកដែលគាត់ស្រឡាញ់ជាមួយនឹង024ពណ៌ខៀវគឺនៅ Honda Trim 2025គឺពណ៌ខៀវគឺត្រូវបានផ្លាស់ប្ដូរបាទផ្លាស់ប្ដូរពណ៌ថ្មីបាទមិនដឹងថាពណ៌យ៉ាងណាទេប៉ុន្តែបើតាម admin គិតប្រហែលជាពណ៌ទឹកមាសបាទពណ៌ទឹកមាសចេញដោយកាលសេរីឆ្នាំ2019អញ្ចឹងពុកម៉ែបងប្អូនមានពណ៌ទឹកមាសអញ្ចឹងណាបាទអញ្ចឹងអានឹងខ្ញុំសង្ឃឹមថាបែបហ្នឹងហើយដំណឹងនេះគឺផ្លូវការ 100% ហើយដែលសារតែខ្ញុំដឹងពីបុគ្គលិកដែលធ្វើការនៅក្នុងក្រុមហ៊ុនផ្ទាល់តែម្ដងគឺម៉ូតូគេចាប់ដើមដំឡើងហើយហើយពណ៌ក្រហមបដូរទៅជាក្រហមគ្រើមហើយពណ៌ខៀវនឹងផ្លាស់ប្ដូរពណ៌ថ្មីប្រហែលជាអាចនឹងពណ៌ទឹកមាសបាទតើម៉ែបងប្អូនយល់យ៉ាងណាចំពោះព័ត៌មានមួយនេះកុំភ្លេចខមមិននៅខាងក្រោមវីដេអូតើពេញចិត្តឬក៏អត់បើសិនជាក្រុមហ៊ុនធ្វើការផ្លាស់ប្ដូរបែបនេះបាទហើយយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបើសិនជាមានដំណឹងថ្មីខ្ញុំនឹងអាប់ដេតជូនពុកម៉ែបងប្អូនគ្នាហើយសូមកម្លាំងចិត្តពីម៉ែបងប្អូនគ្នាជួយ like ទៅលើវីដេអូឲ្យបានច្រើនខមមិននៅចំណងរបស់ម៉ែបងប្អូនគ្នាហើយកុំភ្លេចជួយ share វីដេអូនេះចែករំលែកទៅដល់ពុកម៉ែបងប្អូនគ្នាដែលគាត់ចង់ដឹងជាមួយដំណឹងពាក់ព័ន្ធជាមួយនឹង Honda Trim សេរីឆ្នាំ2024ដើម្បីគាត់ត្រៀមលុយត្រៀមកាក់នៅក្នុងការទិញជាមួយនឹង Honda Trim 2025ខាងមុខបាទអរគុណច្រើនពុកម៉ែបងប្អូនគ្នាយើងជួបគ្នានៅវីដេអូក្រោយ